ាទបាទអរគុណណាស់លោកវង្សសុភីមាននៅបញ្ហាអ្វីដែលត្រូវធ្វើការជម្រាបជូនដល់ទូរទស្សនិកជនបាទសូមខ្លីហើយខ្លឹមបំផុតបាទសូមជឿញបាទគណៈប្រទេសសូមគោរពដល់លោកវិទ្យករព្រមទាំងទស្សនិកជនដែលកំពុងតាមដាននៃកម្មវិធីព័ត៌មានពេលថ្ងៃត្រង់បាទបាទមានករណីដែលមន្ត្រីសូរ្យោដីបាទធ្វើប្លង់យកចំនួន1ប្លង់70,000ទៅ80,000រៀលបាទបាទបញ្ហានេះដល់ទំកម្រិតណាហើយលោកវង្សសុភីបាទថាតើតាមការលើកឡើងរបស់ប្រជាពលរដ្ឋដែលគាត់នៅគុំសៀមប៉ាងគុំសៀមប៉ាងសុកគូសៀមប៉ាងហ្នឹងគឺបាទឲ្យដឹងថាដែលដីពួកគាត់ចំនួន9នាក់ហ្នឹងបានការបែងចែកបាទការបែងចែកហ្នឹងគឺទី1ហ្នឹងគឺមានការដែលថាបែកគ្នាបាទបែកគ្នាបាទដូច្នេះហើយដែលធ្វើប្លង់ហ្នឹងទៅចំពោះដែលឈ្មោះលោកនួនជាមន្ត្រីប៉ូលីសជាតិបាទអញ្ចឹងគឺគាត់អស់មួយប្លង់ហ្នឹង80,000រៀលបាទបាទមកមកប្លង់80,000ហើយឥឡូវនេះបន្ទាប់ពីមានប្រជាពលរដ្ឋកើតទុកមិនសុខចិត្តអីបែបហ្នឹងថាតើលោកដែលជាអ្នកធ្វើប្លង់ធ្វើអីហ្នឹងគាត់មានការបរិយាយបកស្រាយអីហើយយ៉ាងម៉េចហើយឬនៅបាទបាទតាមការដែលខ្ញុំបានសភាទៅលោកប៊ុនឡាហ្នឹងគាត់បានលើកឡើងអំពីបញ្ហាដែលប្លង់ដីហ្នឹងគាត់អត់និយាយរឿងការប្លង់ដីដែលចែកជូនប្រជាពលរដ្ឋទេគាត់និយាយរឿងការប្លង់ដីប្លង់ស្រែតតាមដែលផ្លូវលេខ1និងផ្លូវលេខ2បាទអញ្ចឹងការដែលផ្លូវលេខ1ហ្នឹងគឺគាត់ឲ្យខ្ញុំទៅថតតារាងមកតារាងដែលចេញពីនេះមកហើយខ្ញុំក៏រវល់ដែរបាទអានេះជាបឋមទេណាបាទតារាងអញ្ចឹងតារាងប្លង់ទី2បាទតារាងដែរបាទតារាងដែលចេញពីបាទបាទហ្នឹងឯងតាក់ទងទៅនឹងបញ្ហានេះគឺបងប្អូនប្រជាពលរដ្ឋជាច្រើនគឺការຕົកមិនសុខចិត្តទេព្រោះថាដីតូចតូចមែនតើ10ម៉ែត្រជាង20ម៉ែត្រហើយយកដល់800,000អីហ្នឹងគឺមិនតិចទេណាបាទគឺច្រើនមែនតើធ្វើឲ្យជីវភាពរបស់គាត់វាកាន់តែជួបមានការលំបាកហើយបើសិនថា800,000ហ្នឹងមកប្លង់5ហត្ថហ្មងដូចជាមិនសូវចាប់អារម្មណ៍ជាមួយតម្លៃហ្នឹងណាក៏ប៉ុន្តែនេះដីក្បាល10ម៉ែត្រជាង20ម៉ែត្រយកសិតតែ800,000ហើយអ្នកដែលទៅទាន់មិនទាន់គឺថាត្រូវបានរុញទៅខាងនេះខាងនោះទៀតបាទបាទអញ្ចឹងចំណុចនេះសូមអភិបាលនៃគណៈអាខេតលោកមើលផងបាទលោកវង្សសុភីមានអីបញ្ជាក់បន្ថែមទេបាទបាទនេះជាបឋមនេះក៏ចំពោះដែលប្លង់ដីចំនួន9អ្នកដែលត្រូវអភិបាលស្រុកនឹងចែកជូនទៅពួកគាត់នឹងបានតែ8នាក់នឹងបាទហេតុដូច្នេះហើយបាទហេតុដូច្នេះហើយអញ្ចឹងវាមាននិយមបាក់ពួកបាទអូទូយោដីនឹងបាទទូយោដីនឹងបាទបាទគាត់ថាមិនបាច់ចែកទេអញ្ចឹងមុនដំបូងដីដែលត្រូវចែកនឹងវាបានក្បាល20បាន20ដល់ពេលការវាស់វែងមកធ្លាក់ទៅដល់ក្បាល15បាទដល់ពេលចេញខ្លងមកនឹងបានក្បាល14ម៉ែត្រទេហើយយ៉ាគេលោកធុនក៏បានក៏អស់លុយមួយលានបាទលោកធុនបាទគាត់បានអស់លុយ1លានដែរបានដីតែកន្លែងហ្នឹងមកប្លង់លោកលួនទៅអស់800,000បាទហើយតែបើយ៉ាងយ៉ាងនេះក្រេបជជក់គ្រប់រូបភាពអញ្ចឹងសុខថាតើប្រជាពលរដ្ឋលោកបំពឹងអីអស់លោកមន្ត្រីទាំងឡាយណាគិតពិចារណាឡើងវិញអរគុណណាលោកវង្សសុភីបាទបបិននេះតែចោះដោយសារយើងនៅមានអ្នកឆ្លើយឆ្លងព័ត៌មានយើងមួយរូបទៀតហើយភ្លើងចិត្តដាច់ហើយលោកវង្សសុភីបាទបាទបាទទីបញ្ចប់សូមគោរពដល់បងប្អូនទស្សនិកជនបាទជាព័ត៌មានជាបឋមនេះបាទពីខ្ញុំវង្សសុភីរាយការណ៍ពីខេត្តសំរាញ់បាទបាទអរគុណណាស់លោកវង្សសុភីបាទសូមជម្រាបលាបាទខ្ញុំជួបការទំនាក់ទំនង